ស្វាគមន៍ប្រិយមិត្តវិលមកកាន់ Channel YouTube Standard KA Official ហើយនៅថ្ងៃនេះ Standard KA Official មានជាសាច់រឿងថ្មីតាក់ទងទៅនឹងនាយជើមលើកទឹកចិត្តផងគូស្នេហ៍នាយជើមនាងហ្វាហ្វាត្រៀមខ្លួនប្រកួតបវរកញ្ញាចក្រវាលកម្ពុជា2020ភ្នំពេញតារាចម្រៀងនាយជើមឃើញថានាពេលបច្ចុប្បន្ននេះតារាចម្រៀងរូបនេះកំពុងឡើងកោតយ៉ាងខ្លាំងពីសំណាក់មហាជនក៏ដូចជាអ្នកគ្រប់គ្រងផ្ទាល់របស់នាយផងដែរព្រមគ្នានោះនាយជើមក៏បានបង្ហាញមុខគូស្នេហ៍ជាវ៉ាវអតីតបវរកញ្ញាមួយរូបដែលធ្លាប់បានតំណាងឲ្យកម្ពុជាទៅប្រកួតនៅឆាកអន្តរជាតិក្នុងភាពចងចាំនារីនៅស្និទ្ធនាយជើមតារាចម្រៀងយុវវ័យល្បីឈ្មោះនាងគៀតបេឡាហៅហ្វាហ្វាជាអតីតបវរកញ្ញាចក្រវាលក៏លេចដំណឹងដល់គូឲ្យសរសើរមកថាសង្សារនាយជើមរូបនេះកំពុងរៀបខ្លួនថែសម្ផស្សនិងសិក្សាក្បួនតម្រាបែបប្រពៃណីខ្មែរដើម្បីស្ពាយចំណេះដឹងនិងសម្ផស្សធ្វើជាតំណាងជាតិឲ្យកម្ពុជាដោយនាងប្រកាសខ្លួននឹងមកដាក់ពាក្យចូលរួមប្រកួតបវរកញ្ញាចក្រវាលកម្ពុជា2020ផងដែរគៀតបេឡាហៅហ្វាហ្វាដែលគ្រប់គ្នាដឹងថាពេលនេះនាងជាគូស្នេហ៍របស់នាយជើមហ្វាហ្វាក៏ជាអតីតបវរកញ្ញាដែលតំណាងជាតិកម្ពុជាវ៉ាវនៅក្នុងកម្មវិធីប្រកួត Miss Cosmos World កាលពីឆ្នាំ2018ផងដែរហើយក៏ចាំមើលទាំងអស់គ្នាផងដែរថានាងអាចក្រុមមកុដបវរកញ្ញាចក្រវាលកម្ពុជា2020បានដែរឬមួយយ៉ាងណាអញ្ចឹងពុកម៉ែបងប្អូនតាក់ទងទៅនឹងគូស្នេហ៍នាយជើមគឺកញ្ញាគៀតបេឡាឬក៏ហៅឈ្មោះក្រៅថាហ្វាហ្វាគឺជាអតីតតារាបង្ហាញម៉ូដដ៏ល្បីឈ្មោះឥឡូវនេះក៏លេចមុខមកជាផ្លូវការហើយក៏បង្ហាញខ្លួនថាជាគូស្នេហ៍ល្អល្អឿនជាមួយនឹងនាយជើមផងដែរឥឡូវនេះក៏នឹងត្រៀមខ្លួនកំពុងតែថែសម្ផស្សក៏ដូចជាសិក្សាអំពីក្បួនតម្រាបែបប្រពៃណីខ្មែរដើម្បីយកចំណេះដឹងទាំងនោះមកប្រកួតតំណាងឲ្យជាតិកម្ពុជានៅលើឆាកអន្តរជាតិអញ្ចឹងតាក់ទងទៅនឹងនាយជើមល្បីហើយមានគូស្នេហ៍ស្អាតណាលំដាប់បវរកញ្ញាទៀតមិនធម្មតាទេអញ្ចឹងគេហៅថាល្បីហើយគេរត់រកអ្នកល្បីដូចគ្នាអញ្ចឹងតាក់ទងទៅនឹងសាច់រឿងនាយជើមមករយៈនេះក៏មានការលេចធ្លោខ្លាំងទាំងរឿងអាស្រូវក៏ដូចជាភាពល្បីល្បាញតាក់ទងទៅនឹងរឿងល្អឥឡូវនេះក៏រឹតតែល្បីទៀតតាក់ទងទៅនឹងគូស្នេហ៍របស់នាយជើមនេះតែម្ដងអញ្ចឹងសាច់រឿងក៏សូមបញ្ចប់ជាចុងក្រោយសូមជម្រាបលា